ต่อไงนั่งยังมาใหญ่ขึ้นปีปัญหา skincare routine ออกนี่ฉันแต่สเต็ปแต่บ่ง skincare routine ก็ยังเพอร์โทนเนอร์ไงนี่ยังเพอร์โทนเนอร์ได้จัดเลยบาดได้ไปผู้ท่าเออยังมาเถิดการเออ wipe we off ตัวเลือกปุ๊บได้ซาเลือกบกไอเซนที่ได้ผู้ยมเลี้ยงบกระบอกคลีนซิงหาวใหญ่ฉันยมเพอร์วีดับใบชีมอนเจอไรเซอร์ตัวเลือกใบมกนั่งได้ข้าวสิการบอกยังมาเถิดการทีมตัวนับปุ๊บสาธิตบ่มป้อนนั่งปุ๊บสรุปจมสใบมกหนึ่งสเตปปัตต์ต่อในสกินแคร์รูทีนปุ๊บท่าบริษัทมกยังสูดไปสรุปได้ยังหนึ่งเพอร์ปัตต์ต่อวีอัดฟูไอสรุปนั่งชิบโจ้ตัวขนมสใบบานออตีហើយស្បែកយើងវាដូចរនាំងបាំងអញ្ចឹងណាបើសិនជាយើងអត់មុនចរៃសើវាទេវាជ្រាបចូលអត់ល្អ step បន្ទាប់របស់ខ្ញុំនៅពេលយប់នេះគឺខ្ញុំប្រើពពក Asberg Retinol Serum ពពក Retinol ហ្នឹងគឺជា derivative របស់ពួក Retinoid អញ្ចឹងវារៀងស្រាលជាងពួក Retinoid ហើយមួយទៀតពពក Retinol គឺគេប្រើដើម្បីតែព្យាបាលស្បែកមុខទេភាគច្រើនណោះតែពពក Retinol នេះគឺយើងអាចប្រើជារៀងរាល់ថ្ងៃបានហើយជាពិសេសនោះវាជួយឲ្យមុខយើងតឹងណែនល្អធ្វើឲ្យមុខយើងឡើងធូនព្រមទាំងការពារពពកមុនតូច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 នៅលើស្បែកមុខយើងបន្ថែមទៀតបើយើងមានមុនតូចតូចមកមកដែលវានៅលើស្បែកមុខក៏វាបាត់ទៅមួយគ្នាដែរពីព្រោះថាវាដូចខ្ញុំនិយាយអញ្ចឹងគឺវាជា derivative អញ្ចឹងវាស្រាលជាងហើយវាជួយស្បែកមុខនៅបរិមាណនិងសមត្ថភាពប្រហាក់ប្រហែលទៅនឹង retinol ដែរប៉ុន្តែវាអត់ខ្លាំងដូច retinol ពេកទេណាចឹងការលាប retinoid ដូចឃើញខ្ញុំកំពុងលាបអញ្ចឹងគឺខ្ញុំចាក់លើបាត់ដែរញីដើម្បីប្រេះទៅលើមុខគេហើយប្រេះផែ5សក្ការបងមកយើងញីពេញមុខដូចគ្នាអញ្ចឹងខ្ញុំលាបទាំងតំបន់កលើមុខថ្ងាស់ថ្ពាល់របស់ខ្ញុំអីហ្នឹងហើយនឹងក្រោយគុំទៅជាអីគឺខ្ញុំលាបពេញមុខតែម្ដងដូចពួកយើងដឹងស្រាប់ហើយពេលខ្លះគឺពួកយើង focus ទៅលើមុខយើងពេកតែយើងអត់បាន focus លើកនឹងក្រោយគុំទៅជាសោះ step បន្ទាប់ទៀតគឺខ្ញុំប្រើពួក HA serum របស់ Asberg ដូចគ្នាគឺពួក hyaluronic acid អ្នកអស់គ្នាដឹងមួយចំនួនដែរពីអត្ថប្រយោជន៍ធំរបស់ hyaluronic acidវាមិនធំតែជាពពកសរោមគ្រាន់តែចិញ្ចឹមស្បែកមុខធម្មតាប៉ុន្តែ hyaluronic acid គឺជាស្ដេច moisturizer តែម្ដងគឺវាជួយ moisturizer ខ្លាំងមែនទែនទៅលើស្បែកមុខរបស់យើងបើទោះជាការដែលយើងប្រើ topical use ទៅលើមុខហ្នឹងវាមិនបានចូលទៅ 100% មែនប៉ុន្តែវាបានចូលទៅស្ទប់ក្រុមបំផុតនៃស្ទប់លើផុតរបស់ស្បែករបស់យើងហើយវាបានជួយ moisturizer ក៏ដូចជាជួយនឹងកោសិកាដែលកោសិការបស់យើងដែលខូចខូចនេះឲ្យវា regenerate ឡើងវិញបានច្រើនហើយពេលយប់ដូចគ្នាគឺខ្ញុំតែងតែបតក់ថ្នាំដាក់ភ្នែកគឺ skin care routine ខ្ញុំគឺមានថ្នាំដាក់ភ្នែកនឹងដែរមែន skin care គឺ eye care វិញហ្នឹងណាណាហើយថ្ងៃនេះដូចថាខ្ញុំផ្លិចយកពួក eye cream មកដាក់តាមខ្លួនដែលសម្រាប់ដាក់ fine line នៅតាមតំបន់ជុំវិញផ្នែកថ្ងៃហ្នឹងគឺអត់បានលាបទេថ្ងៃនេះតែថ្ងៃនេះខ្ញុំជំនួសមកវិញដោយបន្ទាប់ពីយើងបតាក់ផ្លែកហើយខ្ញុំនឹងប្រើពួក moisturizer cream ថ្ងៃនេះពួក moisturizer cream ជាទូទៅខ្ញុំអត់លាបផងថ្ងៃទេខ្ញុំលាបបានតែ3ដងអីទេពីព្រោះថាមុខខ្ញុំមិនជាមុខដែលស្ងួតខ្លាំងហើយខ្ញុំប្រើ serum ច្រើនខ្ញុំប្រើជា moisturizer cream របស់ Pinka ដែលមានសារធាតុផ្សំសំខាន់គឺពួក 24 gold ពួកគេហៅថា steam cell របស់ green tea មានពួក snail ហើយពួក yensen ក្រហមជាដើមអាហ្នឹងគឺជា main ingredient របស់វាវាអាចប្រើបានតាំងពីក្មេងយុ7ឆ្នាំឡើងមកម៉េះប៉ុន្តែខ្ញុំតែងតែ recommend ឲ្យក្មេងចាប់ពីយុ12ឆ្នាំព្រោះក្រហមហ្នឹងយើងអត់មានអីទៅប្រើឲ្យព្រោះយើងកំពុងលូតលាស់ដូចបងខ្ញុំអីគឺប្រើពីវ័យ12ឆ្នាំហ្នឹងទៅដែរយើងកុំឲ្យមិចបសៅលីមិសៅអីញ៉ៃញ៉ៃច្រើនគឺខ្ញុំឲ្យគាត់ប្រើអាឡោល្អចឹងទៅតែមកទៅពីលើលើហើយពីព្រោះយើងដឹងស្រាប់ហើយក្មេងឥឡូវគឺអត់ប្រើក៏អត់បានបើយើងខត់បានយើងសុខចិត្តហោរបស់ល្អល្អឲ្យពួកគាត់ប្រើអញ្ចឹងទៅដើម្បីកុំឲ្យមានបញ្ហានឹងថ្ងៃក្រោយអញ្ចឹង moisturizer cream គឺយើងម៉ាស្សាបញ្ឆេះទៅនឹងទម្រង់មុខរបស់យើងហើយយើងម៉ាស្សារបស់វាហើយថែបថែបតបតបលើមុខដើម្បីវាចូលទៅលើចូលទៅក្នុងស្ទប់របស់ស្បែកមុខរបស់យើងស្ទប់ខាងក្រោមបន្តិចណាពួក cream ហ្នឹងគឺអត់ចូលជ្រៅដូចពួក serum ទេប៉ុន្តែគឺវាជួយ lock moisturizer នៅខាងក្រៅហើយចុងក្រោយរបស់ខ្ញុំគឺខ្ញុំប្រើពពួកទឹកអាប់ដើម្បីធ្វើឲ្យខ្ញុំមានក្លិនល្អយើង feeling gold អញ្ចឹងមុននឹងយើងគេអញ្ចឹងណាអាហ្នឹងគឺជា step រួមរបស់ខ្ញុំប៉ុណ្្នឹងឯង